បាទឥឡូវចូលទៅតែម្ដងបាទចូលដល់ប្រធានបទរបស់យើងតែម្ដងបាទការប្រកួតបាល់ទាត់បាទគឺនិយាយពីមែនយូជាមួយនឹងអាសណលទៅមុនបាទមុននឹងចូលដល់ប្រធានបទផ្សេងផ្សេងបាទមែនយូបាទជើងយ៉ាងម៉េចឲ្យពូបាទជើងជាបានហើយបាទជាអាចដើរបានហើយបងប្អូនអរគ្នាបណ្ដាលនៅឈឺបាទកលិចកជើងនឹងគឺមិនងាយជាទេបាទមិនងាយជាទេបាទ801គ្រាប់បាទប៉ុន្តែគាត់ថាគាត់ខ្លាចជាអ្នកដែលរាប់បាន800គ្រាប់មុនគេអញ្ចឹងណាបាទខ្ញុំចង់បញ្ជាក់អញ្ចឹងប៉ុន្តែគ្រាប់សរុបរាប់ពូដោបាទគឺ801គ្រាប់ហើយបាទគិតទាំងគ្រាប់ឈ្នះអាសនលការយុបមិញបាទបងអាឡូតូបងអាឡូតូយុបមិញល្អណាស់បាទឡូតូណាអញ្ចេះបាទតារាបាទតោះបាទមែនយូជាមួយនឹងអាសនលការប្រជុំវិញបាទគឺចង់បានន័យថាមិនវិភាគអីខ្លាំងទេបាទគ្រាន់តែថាមែនយូគាត់ឆ្នាំហើយតែនិយាយស៊ីមបងប្អូនអរគ្នាបាទការប្រកួតមែនយូជាមួយនឹងអាសនលយុបមិញបាទខ្ញុំអត់បានមើលបាទសោកស្ដាយមែនតើបាទបានមើលដោយសារតែយុបមិញម្សិលមិញនឹងជាប់ទៅកពតបាទជាប់ទៅកពតទៅមើលការងាររីណូវេតបាទជួសជុលផ្ទះចាស់បាទសបហោសបាទនៅកពតដល់ពេលអញ្ចឹងទៅក៏អស់កម្លាំងបាទអត់បានគេដាក់ម៉ោងរោដែរតែក្រោកមិនទាន់បាទក្រោកមកម៉ោង6 7ព្រឹកបាទអត់លទ្ធផលបាទគឺឈ្នះបាទឈ្នះ3ទៅ2និយាយបែរថាអូបាទអមែនតើបាទអមែនតើសុបាយមែនតើបាទសុបាយស្រីឡើងចង់ហូផ្អើលរីសតគេបាទតែយ៉ាងណាក៏ឈ្នះ3ទៅ2តែអ្វីដែលសំខាន់បាទអេដមីនបានមើលការប្រកួតនឹងជាលក្ខណៈថា high line ណាបាទគឺមិនថា menu ឈ្នះនឹងដោយសារសាច់បាល់គ្រប់លើ Arsenal 2ឬដោយសារការលេងល្អទេបាទ Arsenal យុបមិញនឹងក៏មានគ្រាប់បាទសុទ្ធលើ menu 2គ្រាប់ដែរបាទដូចតែគ្រាប់ទី1ដែលយើងឃើញគឺde gear បាទគាត់ប៉ះជាមួយនឹង Fred បាទ duel អញ្ចឹងទៅក៏អញ្ញាកដាលបាទមិនបានពីនេះ Imai Smith Rock ក៏ទាត់បាល់បញ្ចូលទីបានសម្រាប់បាទកន្លែងនោះអញ្ចឹងក៏ធ្វើ Arsenal បាននាំមុខ 1-0 ទៅបាទតែបើនិយាយពីអ្វីដែលកាន់តែអស្ចារ្យទៀតបាទក្រុមទាំងពីរគឺសុទ្ធគេថា10ជើងជើងដូចគ្នាហើយកាន់តែពិសេសទៀតបាទគឺ Man U សុទ្ធចំគោលដៅ10ជើង Arsenal សុទ្ធចំគោលដៅ7ជើងបាទ7ជើងនេះសុទ្ធចំគោលដៅច្រើនមែនទែនបាទហើយបើនិយាយពីសាច់ថាគ្រប់គ្រងបាល់នឹងគឺប្រហាក់ប្រហែលគ្នាទេបាទបងប្អូនអរគ្នាបាទគឺគេថា50 50ណាតែបាទតែអ្វីដែលអេដមីនចាប់អារម្មណ៍បាទគឺការប្រកួតយុបមិញហ្នឹងគឺគេថាឈ្នះបែបនេះគឺឈ្នះទាំងលក្ខណៈថាប្រផិតប្រផោយគៀកកឹតគ្នាបាទគឺល្អមើលមែនទែនមានអ្នកសារព័ត៌មាននៅអឺរ៉ុបបាទក៏ដូចជាតារាបាល់ទាត់មួយចំនួនគាត់និយាយថាបច្ចុប្បន្នបាល់ level បាល់ទាត់របស់កីឡាករបាល់ទាត់បាទរបស់ Man U មាន level លើ Arsenal បន្តិចអញ្ចឹងយ៉ាងណាការប្រកួតនេះគឺក្រុមទាំងពីរនឹងមិនឈ្នះចាញ់គ្នាខ្លាំងច្រើនដូច Man U ចាញ់ Liverpool 5-0 ឬក៏ Man City ឈ្នះMan U 2-0 ទេបាទ Arsenal បើសិនជាឈ្នះក៏ឈ្នះ Man U តិចឬក៏ស្មើឬក៏ Man U ឈ្នះមកគ្រាប់ឬក៏ស្មើអញ្ចឹងទៅបាទអញ្ចឹងមានការវិភាគចិត្តចៃដំបាទការប្រកួតចាប់ដើមមកគឺពិតជាឈ្នះចាញ់គ្នាដោយមិនច្រើនគ្រាប់មែនបាទគឺសុទ្ធទៅសុទ្ធមកសុទ្ធទៅសុទ្ធមកស្មើរហូតដល់menu បានបាល់ពេលហ្នឹងទីតាមរយៈវ៉ាបាទគឺអាញាកដាលការប្រកួតយុបមិញហ្នឹងបងប្អូនស្គាល់ហើយបាទគឺជាសត្រូវតែមិនសត្រូវតែបាទជាស្រ័យគឺជាអាញាកដាលដែល fan menu បាទគាត់ចាំផ្លេចទេបាទគឺលោកម៉ាច់ឌៀនបាទលោកម៉ាច់ឌៀនហ្នឹងបងប្អូនចាំហើយបាទអញ្ចឹងឲ្យបាល់ពេលហ្នឹងទីតាមរយៈការកាត់សេចក្តីវ៉ាបាទគឺដូចជា Martin Odegaard បាទគាត់ជាអ្នករកគ្រាប់បាល់ទី2ឲ្យ Arsenal ហ្នឹងបាទគឺគាត់ទៅបង្កកំហុសបាល់ពេលហ្នឹងទីបាទទៅលើ Fred បាទដែលបងប្អូនហៅថា Aloto ហ្នឹងបាទគឺ Aloto ហ្នឹងណាគេអ្នកហៅបងប្អូនខ្ញុំអត់ដឹងបាទយុបមិញនិយាយទៅខ្ញុំអត់បានមើលដល់ពេលចុះអត់ដឹងណាគេអ្នកដាក់ឈ្មោះ Aloto បាទអញ្ចឹងពីនេះបាទសម្រាប់ Martin Odegaard គាត់ទៅឈូស Fred នៅក្នុងតំបន់ព្រះណាបានMartin Atkinson បាទច្រឡំទៀតហើយបាទច្រឡំលោក Mike Dean Martin Atkinson ឈូស Fred ឲ្យដួលក្នុងតំបន់គ្រោះថ្នាក់ហ្នឹងក៏បានបាល់ពេលហ្នឹងទីបាទមកគ្រាប់ហ្នឹង Ronaldo បាទគឺគាត់សុទ្ធទៅបាន3ទល់នឹង2អញ្ចឹងហើយតែថាការប្រកួតហ្នឹងឈ្នះចាញ់របៀប Arsenal គឺទម្រង់លេងខ្ញុំនិយាយថា Man U គឺមិនលើស Arsenal ពេកទេហើយ Arsenal ក៏មិនលើស Man U ពេកដែរតែសំខាន់បាទគឺការប្រកួតយុបមិញហ្នឹងគឺល្អមើលមែនទែនបាទល្អមើលមែនទែនហើយអ្វីដែលកាន់តែល្អមើលនិងល្អលេងទៀតបាទគឺខ្ញុំបាទបាទជាមួយនឹងលោកម៉ៃសជាតិតែតែផាគ្នាតែតែផាគ្នាចូលឡើងចូលឡើងរឿងមែនយូនៅអាសនលដែលចៃដន់មែនយូឈ្នះបាទចឹងក៏បាញ់អូប៉ាពេកមួយឲ្យផ្ងាក្រោយតែម្ដងបាទហក់ដល់អូប៉ាពេកមួយបាក់ថ្មិញ3គ្រាប់បាទយុបមិញអូបាទសួស្ដីបាទអូនវិកគីបាទមើលមួយផ្លែតស្មានតែពូវ៉ាងដឺបាទពូវ៉ាងដឺក៏បានដែរបាទឲ្យទៅវិកគីថាស្អាតបាទតោះតទៀតបាទទ
េមិនមើលតែខមមិនវិគីបាទមើលខមមិនបងប្អូនអ្នកគ្នាដែរបាទតែគាត់អត់បានអានបាទអញ្ចឹងក៏បានឈ្នះ3ទល់នឹង2ទៅបាទគឺលោក Martin Atkinson នេះហើយបាទជាអាជ្ញាកណ្ដាលមួយដែលប្រកួតប៉ាស់ West Ham បាទបងប្អូនចាំគាត់អត់ភ្លេចទេដែលបាល់ត្រូវចាប់ហូតគាត់អត់ចាប់ហើយចូលឡើងចូលឡើងតែឲ្យបាល់ពេញទីទៅ West Ham បាទចៃដន់ដេគាសូវបានលទ្ធផល 2-2 អញ្ចឹងលោក Martin Atkinson ហ្នឹងគឺគាត់ធ្វើជាអាជ្ញាកណ្ដាលជំនាញទៀតបាទវីដេអូបាទរបស់តែសិស្សច្បាស់អធិស្ឋានបាទគេលោអ៊ីនធឺណិតយើងយឺតអីចឹងណាបាទអាឡូតូហ្នឹងគឺជីងចក់អូបាទជីងចក់គាត់ទៅហៅបាទអេដមីនជីងចក់ហៅនិយាយបាទអេដមីនជីងចក់និយាយទៅគាត់សម្បូរឈ្មោះដាក់ណាបាទដាក់ម៉ាក់ខ្វាយអឺអាឃ្លោកបាទអីទៀតអឺហ្វ្រេតអាឡូតូបាទអេបាទសើអេដមីនជីងចក់បែបជាហ្នឹងតំណងតំណងបាទអាឃ្លោកអាឡូតូបាទញ៉ាំមើលក្រោយបាទគាត់ដាក់អីទៀតបាទសង្ស័យដាក់ណាណីបាទដាក់មានអាថ្នោតទេអត់បាទអេដមីនជីងចក់អាថ្នោតអត់ណោតអត់ណោតបាទអេបាទមានចិញ្ចក់ចេះអូនឹកឃើញផ្លែកផ្លែកបាទបាទអេដមីនអេដមីនចិញ្ចក់គាត់បែបគាត់បាទគាត់ក៏បែបគាត់បាទគាត់អាសាដាក់ឈ្មោះអីសក់ឲ្យបងប្អូនសោយសុបាយអីចឹងណាបាទអូខេបាទឥឡូវរឿងមែនយូបាទជាមួយនឹងអាសរ៉លប៉ប៉ិនណាបាទ